ចាក់ទុស្រីជនជាទីមេត្រីប្រទេសកុយបានៅថ្ងៃអង្គារសប្តាហ៍នេះបានប្រកាសដកចេញនូវវិធានការប្រមាះនៅក្នុងតាមទីសាធារណៈលើក្រ័យពេលដែលអត្រានិកាយចាក់វ៉ាក់សាំងមានការកើនឡើងហើយអត្រានិកាស្លាប់ដោយសារតែជំងឺកូវីដ -19 នោះមានការថយចុះនេះបតាមការជិញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ដែលបានជិញផ្សាយនៅថ្ងៃទី1ខែមិថុនាឆ្នាំ2022 ប្រទេសកុយបាននៅថ្ងៃអង្គារសប្តាហ៍នេះបានប្រកាសដកចេញនូវកាតព្វកិច្ចប្រមាណនៅតាមទីសាធារណៈទូទាំងប្រទេសដែលត្រូវបានដាក់ចេញរយៈពេល២ឆ្នាំមកហើយនោះខណៈមន្ត្រីសុខាភិបាលនិយាយថាភាពជោគជ័យនេះកើតចេញពីការជំរញការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ប្រកបដោយប្រសិទ្ធភាពដែលធ្វើឲ្យករណីឆ្លងមានការថយចុះខ្លាំងហើយមានអ្នកជំងឺស្លាប់រយៈពេល73សប្តាហ៍នេះបាទតាមការចុបផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័រនៅថ្ងៃពុធទី1ខែ mit thona chnam 2022 rat montrey sokkhaphibal koey ba lok jose angel portal ban nichey tha kam vithy chak vak sang bangka covid 19 yang tolum tolie ban chuoy ka pheap sokkhapheap nang kat ban thoy haniphei nei chngeu thon tho hai ban chomroeng al rat thaphibal samraich lop chao vithienaka rattabat daem bae ka pheap chngeu ni pontae krom montrey ban banchap tha ka pheap ma ne tae trou anvat nei tam monti 8 ko doy che samrap neak dae mien chngeu pracham kai re អ្នកដែលងាយប្រតកម្មនឹងមេរោគផ្លូវដង្ហើមក៏បញ្ជាក់ថារដ្ឋាភិបាលនៃប្រទេសដាកោតដំបွန်ការីបងមួយនេះបានបដោតលើការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ដល់ប្រជាជនដោយអត់ក្ត ्लाई ដែលបានធ្វើឲ្យកុយបាក្លាយជាប្រទេសដំបូងគេក្នុងពិភពលោកដែលបានចាក់វ៉ាក់សាំងដល់ប្រជាជនចាប់ពីអាយុ២ឆ្នាំឡើងទៅ។រហូតមកទល់ពេលនេះ94%នៃប្រជាជនកុយបាបានចាក់វ៉ាក់សាំងយ៉ាងតិចមួយដូសរីឯករណីឆ្លងបានធ្លាក់ចុះរយៈពេល9សប្តាហ៍ ជាប់ជាប់គ្នាជាមួយនឹងតួលេខឆ្លងក្រៅ100នាក់ចាប់តាំងពីពាក់កណ្ដាលខែឧសភាមកហើយពេញមួយខែដដែលនោះមានអ្នកស្លាប់ត្រឹមតែ2នាក់ប៉ុណ្ណោះ